បាទសួស្តីបងប្អូនអរគ្នាបាទវិលមកជួបគ្នាវីដេអូថ្មីបងប្អូនអរគ្នាថ្ងៃនេះគឺដាក់ឥដ្ឋជូនអតិថិជនពីរកន្លែងពីរការដ្ឋានបងប្អូនទៅខាងជំនាញមួយកន្លែងហើយទៅយើងផ្សារវិខ្មែរនេះមួយកន្លែងបាទហើយបងប្អូនអរគ្នាដែលទៅការឥដ្ឋអីមេត្តាប្រាប់មុនបាទដោយសារបច្ចុប្បន្នគឺឥដ្ឋ modern មានអតិថិជនគាត់កក់ច្រើនបាទគាត់កក់ច្រើនចឹងទេបងប្អូនអរគ្នាដែលទៅការឥដ្ឋអីបងប្អូនមេត្តាប្រាប់មុនឬក៏កក់មុនទៅហើយទៅណាបាទព្រោះបច្ចុប្បន្នអត់មានឥដ្ឋទេបងប្អូនអរគ្នាបាទចឹងបងប្អូនអរគ្នាកក់មុនបានមុនបងប្អូនអរគ្នាកក់ក្រោយបានក្រោយហើយសម្រាប់បងប្អូនអរគ្នាដែលទៅការផ្សេងផ្សេងទៀតអានឹងគឺអាចដាក់ជូនបានគឺដាក់ជូនបាទព្រោះអីក្នុងការផលិតគឺបាទយើងផលិតផ្គត់ផ្គង់សម្រាប់បងប្អូនអរគ្នានឹងហើយក៏ប៉ុន្តែគាត់ថាបងប្អូនដែលបានកក់អញ្ចឹងទៅគឺយើងរៀបចំជូនទៅតាមតម្រូវការបងប្អូនហើយបងប្អូនខ្លះទៀតក៏ត្រូវការភ្លាមភ្លាមធ្វើ10 20ការ៉េ30 40ការ៉េអត់អីទេបងប្អូនអរគ្នាប៉ុន្តែចាប់ពី100ឡើងទៅគឺបាទអត់មានអត់ផ្គត់ផ្គង់ជូនបងប្អូនភ្លាមភ្លាមតន់ទេអញ្ចឹងណាបាទអញ្ចឹងបងប្អូនអរគ្នាអឺអាចកក់មុនអាចឲ្យដំណឹងមុនត្រូវការប្រមាណការ៉េប្រមាណការ៉េសួរខាងសិប្បកម្មរៀបចំជូនបងប្អូនអរគ្នាបាទចឹងសម្រាប់បងប្អូនអរគ្នាត្រូវការឥដ្ឋបងប្អូនអាចមកមើលផ្ទាល់បានបាទមកមើលឥដ្ឋសិនក៏បានបាទនៅមើលដល់ទីតាំងមកមើលដល់សិប្បកម្មមកស្រឡាញ់ពេញចិត្តចាំទិញបងប្អូនអរគ្នាចាំកក់លុយបាទហើយទាក់ទិនមួយការដឹកជញ្ជូនក៏ដូចគ្នាដែរបងប្អូនអរគ្នាតម្លៃធានាជូនបងប្អូនអរគ្នាដែលអឺត្រូវការដែលអាចចូលទៅសាងសង់បានបាទការដឹកជញ្ជូនក៏ដូចគ្នាបាទត្រូវដឹកជញ្ជូនឲ្យគឺដឹកជញ្ជូនហើយត្រូវគិតសេវាគឺគិតសេវាទៅតាមចិត្តតាមឆ្ងាយបាទហើយសម្រាប់បងប្អូនដែលខលសួរខ្ញុំលើកបានភ្លាមភ្លាមបាទខ្ញុំអាចឆ្លើយតបបងប្អូនបានភ្លាមភ្លាមប៉ុន្តែសម្រាប់បងប្អូនដែលអឺ comment សម្រាប់បងប្អូនដែលអឺតាម Telegram គឺអាចថារៀងយឺតបន្តិចព្រោះពេលខ្លះខ្ញុំរវល់បាទព្រោះឥឡូវនេះគឺយើងរៀបចំធ្វើអឺអឺតេតិនជាមួយទៅនឹងតេស្តរុញសម្រាប់ផលិតឥដ្ឋណាបងប្អូនយើងសម្រាប់បន្តការផលិតឲ្យបានច្រើនជាងមុនដោយសារតែអតិជនគាត់កក់ច្រើនអញ្ចឹងទៅពេលខ្លះខ្ញុំជាប់ការងារអញ្ចឹងទៅក៏អត់បានមើលភ្លាមភ្លាមដែរបាទអញ្ចឹងអត់មានអីទេបងប្អូនអរគ្នាពីសិប្បកម្មស្រឡាញ់ពេញចិត្តឥដ្ឋ modern មកមើលផ្ទាល់មកមើលដល់ទីតាំងមកមើលពីគុណភាពមកមើលពីសោភ័ណភាពរបស់ឥដ្ឋបាទចឹងគឺរៀបចំបែបហ្នឹងបងប្អូនអរគ្នាស្ទួយជូនបងប្អូនទាំងអស់គ្នាបាទអត់មានការបាក់បែកទេវីដេអូមានប៉ុណ្ណឹង។